សូមចូលរួមត្រេកអរលោកញ៉ែមសុគន្ធភរិយាសម្រាប់កូនមុនចូលឆ្នាំខ្មែរតារាសម្ដែងរូបសង្ហាចង្ការប្រេកលោកញ៉ែមសុគន្ធបានក្លាយទៅជាឪពុករបស់គេហើយក្រៅពីភរិយារបស់លោកអ្នកនាងងួនកែវមូលីកាបានសម្រាប់កូនប្រុសដោយសុវត្ថិភាពកាលពីថ្ងៃទី9ខែមេសាក្នុងទឹកមុខរីករាយញ៉ែមសុគន្ធក៏បានទៅលើកទឹកចិត្តភរិយាដល់បន្ទប់សម្រាលតែម្ដងប៉ុន្តែនៅមិនទាន់ដាក់ឈ្មោះកូនជាផ្លូវការនោះទេតារាសម្ដែងសរាយសក្កណាដែលជិតស្និទ្ធបំផុតជាមួយលោកញ៉ែមសុគន្ធបានថ្លែងសារពីអាមេរិកអបអរសាទរលោកសុគន្ធពីចម្ងាយដោយនាងថែមទាំងនិយាយថាកូនប្រុសរបស់លោកសុគន្ធធំឡើងនឹងដឹងតែសង្ហាជាងប៉ាប៉ាទៅទៀតញ៉ែមសុគន្ធបានរៀបរាប់ជាមួយអ្នកនាងងួនកែវមលីកាដែលជាអ្នករស់នៅក្រៅរង្វង់សិល្បៈកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2018ហើយចំណងស្នេហ៍ជិត2ឆ្នាំនេះលោកសុគន្ធបានទទួលចំណងដៃកូនមួយតាមបំណងតារាចង្ការប្រេកញ៉ែមសុគន្ធធ្លាប់ប៉ះរឿងអាម៉ាស់ជាច្រើនដូចជាត្រូវសាច់ញាតិទំនាយថាលោកជាតារាស្រលាញ់ភេទដូចគ្នាជាដើមប៉ុន្តែទីបំផុតបានរៀបការប្រពន្ធហើយពេលនេះមានកូនមួយទៀតទើបធ្វើឲ្យពាក្យអាចារ្យរាមទាំងនោះកាន់តែស្ងប់ស្ងាត់បន្តិចម្ដងបន្តិចម្ដងធ្វើឲ្យតារាសម្ដែងនឹងពិធីកររូបនេះបានស្រាខ្លួនជាងមុនបន្តិចដែលឡែកភរិយារបស់លោកសុគន្ធអ្នកនាងកែវមលីកាវិញត្រូវបានទាំងក្នុងនិងក្រៅសិល្បៈសរសើរថានាងជានារីម្នាក់ដែលមានចិត្តធ្ងន់ណាស់ព្រោះទោះជាសុគន្ធជួបជួបភ្លៀងបក់បោកយ៉ាងណាក៏នាងនៅតែមិនរីថយឡើយក្នុងការចាប់ដៃជាមួយស្វាមីក៏សាងសុភមង្គលរហូតពេលនេះទទួលបានចំណងដៃកូនមួយធ្វើឲ្យចំណងស្នេហានាងនិងប្តីកាន់តែរឹងមាំថែមទៀតជាក់ជាមិនខានដោយឡែកអ្នកដែលធ្លាប់និយាយថាសុគន្ធជាបុរសស្រឡាញ់ភេទដូចគ្នាពេលនេះចាប់ផ្ដើមស្រឡាញ់កាំងព្រោះលោកសុគន្ធចាប់ផ្ដើមបង្ហាញឲ្យគ្រប់គ្នាឃើញថាលោកជាបុរសពេញលក្ខណៈមានប្រពន្ធកូនដូចប្រុសដទៃទៀតផងដែរចាប់ប្រិមិត្តនឹងហៅថាលោកញ៉ែមសុគន្ធគឺជាតារាសម្ដែងមួយរូបដែលពោពេញទៅដោយសមត្ថភាពនិងទេពកោសល្យជាពិសេសមានរូបរាងសង្ហាទៀតនោះទើបធ្វើឲ្យអ្នកគាំទ្រមានការកោតសរសើរអំពីរូបសម្រស់របស់លោកហើយនិងទេពកោសល្យផងដែរថ្មីៗនេះលោកស្រាប់តែមានដំណឹងល្អដោយសារតែសមាជិកថ្មីដែលជាដំណក់ឈាមដំបូងរបស់លោកបានចាស់បកើតចាដែលភរិយាលោកបានបង្កើតចេញមកផងដែរដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានពាក្យជូនពរនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងផងដែរទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily U របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីសម្ដីត្រង់ណាមសូមរំលោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា